អូស្អាតថ្ងៃចៃដឹងរបស់ខ្ញុំអត់អូបតោនេះបើកឡានយ៉ាងម៉េចហ្នឹងហ៎មានភ្នែកមិនចេះមើលទេបើកមកបងម៉ូតូគេស្លោះស្លងទៀតនេះលោកក៏ស្លាប់ណាស់អូស្អាតម៉ាជម្រាបសួរបងខ្ញុំឈ្មោះសេឡាជាកូនរបស់លោកសុផាអាតាប៉ែរោចិត្តនេះជាប៉ែកញ្ចិនច្រាស់គាត់ទៅធ្វើជាអង្គរៈមិនមែនទៅរស់នៅធម្មតាទេណាបងប៉ែវហានិភ័យខ្ពស់ខ្លាំងណាស់សុខហើយនឹងទុកនៅទន្ទឹមគ្នានឹងណែមើលអីអត់ដាច់ខ្លួនស្អាតស្អាតទេបើមិនឈោដូចមនុស្សយន្តអញ្ចឹងអូគាត់ទៅណាមនុស្សបោះតែខ្លួនស្អាតស្អាតមើលចង់ជួបគ្រប់ភ្នែកអូយនេះហ៎បងអ្នកនាងពេជ្រនៅប្រៅមួយទៀតក្នុងផ្ទះយើងគេហៅថាក្រុមចាស់3នាក់អីយើងក្រុមនៅប្រើទាំង3តើយើងមានបាទចៅគិតវិញមិនចង់រៀបការចៅត្រូវទៅធ្វើចំការរយៈពេល3ខែខ្ញុំយកព្រមទៅចំការនោះហើយខ្ញុំមិនដឹងតើដឹងថាមិនចង់ចំការជាមនុស្សល្អឬក៏ជាមនុស្សអាក្រក់តែខ្ញុំត្រូវតែបញ្ជប់លោកសិលានោះចៅខ្ញុំមិនចង់ឃើញមុខអ្នកនោះទេជាសួរលោកពូសុផាតនេះលោកពូជាម្ចាស់ចំការនៅទីនេះមែនទេមិននឹកស្មានថាបានជួយលោកពូនៅទីនេះសោះគាត់គឺជាចៅហ្វាយដ៏ស្អាតសង្ហារបស់ខ្ញុំតាស្វាគមន៍មកដល់ទឹកដីថ្មីនៃចំការកស៊ូរបស់ខ្ញុំណាចៃមើលនោះផងស្អាតណាស់បេះដូងចាយនេះត្រូវនឹងឆក់អស់គេនេះបាញ់ខ្លួនឡើងឈួលតែម្ដងណាចាំបាក់ខ្ញុំស្ៀកបែបនេះទៅចំការហើយបាញ់ខ្លួនទៅអស់បងអូនតើវាបើមិនបានគាត់យ៉ាងម៉េចចុះឥឡូវនោះពួកយើងគួរតែប្តឹងដែរឬអត់ហើយបងប្រុសរបស់អ្នកនាងទុកចិនបានដែរអត់មនុស្សប្រុសនិងមនុស្សស្រីរត់ទៅកន្លែងមួយគ្នាស្ងាត់ចឹងបើមិនមានចិត្តលើគ្នាទៅស្អីវិញហើយចូលមកចូលមកចូលមកអូយអីអីកាញ់អូយសូមចូលទៅកាន់ Facebook Page របស់ CTN ដើម្បីមើលតារាងកម្មវិធី